ទទួលខុសត្រូវឃើញភាពខុសគ្នារវាងហើយបើយើងនិយាយថាស្រុកគេអត់មានចម្បាំងអត់មានអីអាហ្នឹងក៏ដោយសារអ្នកដឹកនាំគេដែរដោយសារស្ដេចគេដោយសារអ្នកដឹកនាំគេមានស្មារតីស្រឡាញ់ទឹកដីប្រទេសជាតិភូមិសាស្ត្រស្អីទាំងអស់ដិតដាមនៅក្នុងក្រអៅបេះដូងរបស់គេហ្នឹងគឺគេផ្សារភ្ជាប់នឹងខួរក្បាលគេអ្នកដឹកនាំគេស្ដេចគេស្អីទាំងអស់ហ្នឹងស្រឡាញ់ប្រជាពលរដ្ឋគេស្រឡាញ់ទឹកដីគេពិតប្រាកដគេមិនអាចយកចំណុចពាក់ព័ន្ធនឹងរឿងអំណាចទៅដោះដូរយកទឹកដីទៅដោះដូរគេអត់អាចធ្វើអញ្ចឹងទេបងប្អូនដើម្បីសេចក្តីសុខសុភមង្គលសบายថ្ងៃរស់របស់ខ្លួនបានคลายខ្លួនជាអ្នកដឹកនាំហើយបែរយករឿងប្រទេសជាតិទាំងមូលទៅដាក់ទុកលើដើមទ្រូងរបស់ខ្លួនទៅសบายនៅថ្ងៃរស់តែខ្ញុំចង់និយាយថាពាក្យថាសบายថ្ងៃរស់មិនគឺមនុស្សដែលស្រឡាញ់តែរឿងអំណាចនិងបុគ្គលបពពួកទ្រព្យសម្បត្តិគ្មានគណិតស្រឡាញ់ទឹកដីប្រទេសជាតិប្រជាពលរដ្ឋពិតប្រាកដបងប្អូនពិតណាស់ធ្វើស្រែទឹកធ្វើសឹកអំបាយប៉ុន្តែអ្នកដឹកនាំត្រូវចាំឲ្យច្បាស់បើយើងខ្លាចខ្លួនជាអ្នកដឹកនាំត្រូវយកចំណុចពាក់ព័ន្ធនឹងបូរណភាពទឹកដីប្រជាពលរដ្ឋមកដាក់លើដើមទ្រូងយើងឆ្លើយតបនឹងអ្វីដែលយើងប្រៀបបាននឹងប្រទេសជាតិមួយហ្នឹងយើងខ្លាចជាអ្នកដឹកនាំជាផ្ទះរបស់យើងជាកូនចៅយើងណាអ្វីត្រូវមើលឲ្យគ្រប់ជ្រុងជ្រោយយើងមិនមែនចេះតែកលាស់ដាក់អត់ចឹងទេមិនចឹងបងប្អូនអាហ្នឹងឃើញច្បាស់យើងឃើញច្បាស់ឧទាហរណ៍ជាក់ស្ដែងដែលយើងខ្ញុំនិយាយថាមើលត្រឹមថៃហ្នឹងបានហើយមិនបាច់ទៅមើលពេញពិភពលោកជាក់ស្ដែងប្រទេសថៃបើយើងផ្នែកខាងទេសចរទាំងអស់មិនត្រឹមរដ្ឋាភិបាលទទួលស្គាល់ទទួលខុសត្រូវទេរហូតដល់ស្ដាច់គេនៅពេលទេសចរមកបាត់បង់ជីវិតនៅលើទឹកដីថៃស្ដាច់គេហ៊ានទទួលខុសត្រូវហ៊ានចេញសងទៀតឃើញទេបងប្អូនសំណងទាំងអស់គេត្រូវចេញសងដើម្បីឲ្យទេសចរទុកចិត្តរក្សាសន្តិសុខអីទាំងអស់កែប្រែរូបភាពសេដ្ឋកិច្ចពាក់ព័ន្ធនឹងស្ថានភាពភូមិសាស្ត្រឲ្យคลายទៅជារឿងមួយដែលទទួលបានផលប្រយោជន៍ឃើញទេបងប្អូននេះមិនមែនជារឿងដែលចេះតែកលាស់អណ្ដាតអត់ចឹងដូចកម្ពុជាបច្ចុប្បន្នទេណាបងប្អូនថាក្រោយ7មករា20ឆ្នាំមុននោះយើងមិនវិញប្រមាណទេតែមកដល់បច្ចុប្បន្ន30ឆ្នាំ40ឆ្នាំបាត់ពិសោធន៍ពេញខ្លួនទៅហើយទោះបីស្ថានភាពភូមិអតីតកាលរឿងសង្គ្រាមប្រទេសណាក៏ទទួលប៉ះពាល់ដែរសង្គ្រាមលោកលើកទី1លើកទី2នៅអឺរ៉ុបនៅបារាំងអីគេមានប៉ះពាល់ដូចគ្នាតាប៉ុន្តែគេកសាងប្រទេសពី30ឆ្នាំ40ឆ្នាំប្រទេសគេទទួលបានក្រមរូបភាពអភិវឌ្ឍន៍ហ្នឹងគឺប្រជាពលរដ្ឋមានក្តីសង្ឃឹមបាត់ទៅហើយតែចំណែកកម្ពុជាយើងបងប្អូនគិតមើលណាអានេះដែលយើងចង់និយាយជាទូទៅជាទូទៅបងប្អូនមិនចឹងបងគិតណាបាទសួស្តីបាទសួស្តីបងពីចម្ងាយដូចគ្នាអញ្ចឹងអានឹងសុទ្ធតែជារូបភាពពាក់ព័ន្ធនឹងមនុស្សដែលคลายខ្លួនជាអ្នកដឹកនាំណាដោយសារការរីកចម្រើនអីទាំងអស់ក្នុងស្ថានភាពភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចដិតដាមនៅក្នុងក្រៅបេះដូងដោយសារអ្នកដឹកនាំមិនមែនដោយសារអាស្រ័យលើប្រជាពលរដ្ឋទាំងមូលទេណាអញ្ចឹងទី1គឺអ្នកដឹកនាំទី2ផ្សារភ្ជាប់អំពលរដ្ឋហ្នឹងក៏យើងក៏លើកឃើញពាក់ព័ន្ធនឹងការសន្សំសន្សំ
ធនធានមនុស្សណាមិនមែនចេះតែប៉ះដៃយកដៃប៉ះជើងយកជើងទេណាអញ្ចឹងបើយើងប្រៀបធៀបប្រទេសគេគេរឿងបញ្ហាធនធានមនុស្សបងប្អូនប្រទេសគេគេស៊ូទិញទិញអ្នកបច្ចេកទេសទិញអ្នកប្រាជ្ញកម្ពុជាយើងនិយាយប៉ះពាល់ណាមនុស្សមានទេពកោសល្យចំណេះដឹងបាញ់គ្នាចោលបងប្អូនគិតមើលបងប្អូនគិតមើលបើប្រៀបធៀបអាចំណុចហ្នឹងខុសគ្នាឆ្ងាយបងប្អូនឃើញអត់គិតវែងឆ្ងាយអីទាំងអស់ហើយសួរថាអាហ្នឹងស្រឡាញ់សួរស្រឡាញ់ទឹកដីស្រឡាញ់ប្រទេសជាតិទេបើយើងប្រៀបធៀបអស់ហ្នឹងសាទផេនបាទសួស្តីកុយប៊ូណាតបាទសួស្តីអញ្ចឹងបើយើងក៏លើកឃើញអាចំណុចដែលប្រៀបធៀបយើងក្នុងក្នុងក្រុមប្រៀបធៀបរឿងផ្នែកខាងចំណេះដឹងទេពកសលអីទាំងអស់ដែលស្រុកគេស្រុកយើងក្រៅប្រៀបធៀបហ្នឹងមិនបាច់ថានិយាយស្ថានភាពភូមិសាស្ត្រនយោបាយផងឃើញប្រៀបធៀបដែលពាក់ព័ន្ធនឹងធនធានមនុស្សអញ្ចឹងការកសាងប្រទេសវាចាប់ផ្ដើមពីតូចទៅធំប្រទេសណាក៏ដូចប្រទេសណាដែរវាមិនមែនកើតមកប្រទេសហ្នឹងក្លាយជាមហាអំណាចហ្មងទេអញ្ចឹងបងប្អូនស្អីក៏ដោយវាកើតពីតូចទៅធំហើយបើយើងដឹកនាំប្រទេស30 40ឆ្នាំដែលអួតប្រាប់គេថាអូដឹកនាំយូរជាងគេក្នុងភពលោកហើយរកកន្លែងបញ្យលគេមិនឃើញបងប្អូនមានន័យទេបងប្អូនមានន័យទេភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចយើងមានន័យទេយកអាពេលដឹកនាំយកពាក្យសម្ដីដែលថាយូរជាងគេក្នុងភពលោកនោះដែលដើរប្រាប់គេនោះព្រោះមនុស្សមួយចំនួនដូចពាក្យគេនិយាយឥឡូវបច្ចុប្បន្នថាសន្តិភាពអញ្ចឹងសមាគមហ៊ុនសែនតែងស្រែកថាបើគ្មានការមានការអភិវឌ្ឍតើតែមានសន្តិភាពបានអនុមានការអភិវឌ្ឍឥឡូវបើយើងនិយាយហ៊ានកលាស់អណ្ដាតពាក្យថោកទាបឬថ្លៃថ្នូរហ្នឹងថ្លៃថ្លៃថ្នូរឬថោកទាបពាក្យហ្នឹងបើថាសន្តិភាពពិតប្រាកដថ្លៃវាថ្លៃថ្លៃថ្នូរមែនឥឡូវគេហៅទៅប្រជុំនៅអឺរ៉ុបបង្ហាញរឿងសន្តិភាពហ្នឹងចុះយើងខ្លាចអីទៅប្រាប់គេបងប្អូនបើយើងហ៊ាននិយាយពាក្យថាសន្តិភាពអីហ្នឹងយើងខ្លាចអីយើងខ្លាចអីចេញមុខទៅប្រាប់គេយើងអួតខ្លួនយើងដឹកនាំយូរជាងគេក្នុងភពលោកយើងខ្លាចអីទៅបញ្យលគេហើយក៏ប្រកែកបានតែគ្នាឯងនេះកន្លែងអស់ហ្នឹងបងប្អូនអានោះមកយើងពាក់ព័ន្ធនឹងភូមិសាស្ត្រនយោបាយទាំងអស់ដែលយើងចង់និយាយជាទូទៅបើយើងក្នុងនាមហ៊ានប្រើពាក្យសម្ដីហ៊ានទទួលខុសត្រូវនេះយើងក្នុងនាមជាអ្នកដឹកនាំដែលអួតឡើងຕົកប៉ុណ្ណានៃនយោបាយរដ្ឋមន្ត្រីសរសេរនយោបាយរដ្ឋមន្ត្រីបើហ៊ានយើងហ៊ានសរសេរឲ្យគេហៅយើងជានយោបាយរដ្ឋមន្ត្រីយើងត្រូវឆ្លើយតបនឹងពាក្យសម្ដីហ្នឹងយើងមិនមែនចេះតែកលាស់អណ្ដាតអត់ឆ្អឹងទេហើយអាត្រង់កន្លែងហ្នឹងហើយដែលភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចហ្នឹងឲ្យអ្នកណានឹកឃើញយកតម្រាប់តាមបងប្អូនបើយើងហ៊ាននិយាយហើយយើងអត់ហ៊ានតែឆ្លើយប្រាប់គេផងហ្នឹងអាយើងហ៊ានប្រើពាក្យសម្ដីថាយើងដឹកនាំយូរជាងគេក៏អត់ទៅប្រាប់គេអត់ទៅបញ្យលប្រាប់គេគេចង់ដឹងថាយើងដឹកពាក្យសម្ដីថាយើងជាអ្នកដឹកនាំយូរជាងគេគេចង់យកតម្រាប់តាមបងប្អូនណាព្រោះមនុស្សបានធ្វើការល្បីដឹកនាំយូរជាងគេហ្នឹងមានរូបមន្តច្រើនណាស់ដែលត្រូវទៅបង្ហាញគេឲ្យគេយកតម្រាប់តាមអាហ្នឹងមនុស្សពីមួយជំនាន់ទៅមួយជំនាន់គឺចង់យកតម្រាប់តាមណាមិនថាតែ
ប្រទេសមិនថាតាកូនចៅឯងប្រទេសផ្សេងផ្សេងក៏គេចង់បានដែរហើយប្រែคลายពាក្យសន្តិភាពបច្ចុប្បន្ននឹងក៏ដោយបើយើងហ៊ាននិយាយថាបើគ្មានការអភិវឌ្ឍចេះឧទាហរណ៍ណោះចេះឧទាហរណ៍អ៊ីស្រាអែលចេះឧទាហរណ៍រុស្ស៊ីអីរុស្ស៊ីអ៊ុយក្រែនអីណាណាឃើញទេអីណាបញ្យល់ប្រាប់គេអញ្ចឹងណាបើគ្មានការអភិវឌ្ឍទេបើគ្មានសន្តិភាពទេហើយបើឃើញទេបើគ្មានសន្តិភាពទេតើអភិវឌ្ឍអាម៉េចទៅដូចនៅអ៊ុយក្រែនដូចនៅអ៊ីស្រាអែលដូចនៅអីបងប្អូនពាក្យអស់ទាំងនឹងហើយផ្សារភ្ជាប់នឹងអត្តន័យជាការពិតទៅបងប្អូនណាក្នុងនាមជាថ្នាក់ដឹកនាំមិនមែនចេះតែកលាស់អណ្ដាតអត់ឆ្អឹងទេមិនចឹងលោកសេចក្ដីយកអត្តន័យស្ថានភាពភូមិសាស្ត្រនយោបាយទាំងអស់ដែលពាក់ព័ន្ធនឹងខ្លួនអ្នកទទួលខុសត្រូវបែរជាកលាស់អណ្ដាតអត់ឆ្អឹងអាហ្នឹងវាទៅឥឡូវគេហៅទៅពាក់ព័ន្ធនឹងរឿងសន្តិភាពមួយម៉ាត់ហ្នឹងបើយើងនិយាយការពិតក្នុងនាមជាថ្នាក់ដឹកនាំហើយដឹកនាំយូរជាងគេក្នុងពិភពលោកត្រូវតែបង្ហាញគេបានត្រឹមត្រូវអាហ្នឹងបើយើងនិយាយការពិតបងប្អូនណាព្រោះអ្វីដែលហ៊ាននិយាយហ៊ានទទួលខុសត្រូវហើយខ្លាចហើយប្រើពាក្យសម្ដីជាប្រទេសមួយតំណាងឲ្យជាតិសាសន៍មួយជាប្រទេសមួយតំណាងឲ្យជាតិសាសន៍ដែលគេទទួលស្គាល់ពេញពិភពលោកថាជានាយករដ្ឋមន្ត្រីណាអត់មានយល់លេះនេះយល់លេះនោះមកដាក់ពីមុខគេណាអត់មានយល់លេះដោយសារមហាអំណាចចិនអត់ទៅដោយសារមហាអំណាចរុស្ស៊ីអត់ទៅណាអត់មានយកពាក្យនឹងមកខ្លួនក្រែងតំណាងឲ្យជាប្រទេសមួយជាតិសាសន៍មួយអានឹងមកយើងនិយាយការពិតបងប្អូនមិនមែនយកអាចំណុចយល់លេះនេះយល់លេះនោះទេអញ្ចឹងត្រង់កន្លែងហ្នឹងបងប្អូនបើយើងរូបភាពនឹងការអនុវត្តវាផ្ទុយគ្នាស្រឡះរូបភាពនឹងការអនុវត្តផ្ទុយគ្នាស្រឡះអ្វីដែលយើងឃើញនៅហើយរឿងនេះមានតែយើងជាខ្មែរទេដែលយើងដឹងអញ្ចឹងយើងនិយាយនេះមិនមែនយើងប្រកាច់ប្រខូចទេបងប្អូនណាអ្វីដែលចំហច្បាស់លាស់ក្នុងនាមជាអ្នកដឹកនាំអញ្ចឹងហើយបានខ្ញុំថាដោយសារប្រទេសកម្ពុជានឹងអ្នកដឹកនាំនឹងហើយដែលពាក់ព័ន្ធនឹងរឿងអត់ស្រឡាញ់ទឹកដីប្រទេសជាតិពិតប្រកបអត់ស្រឡាញ់ប្រជាពលរដ្ឋពិតប្រកបគ្មានស្មារតីដិតដាមនៅក្នុងក្រអៅបេះដូងនឹងយកមកទទួលដាក់លើបន្ទុកក្នុងបេះដូងនឹងប្រៀបបានប្រទេសកម្ពុជានឹងជារបស់ខ្លួនដែលចង់និយាយថាទទួលខុសត្រូវពិតប្រកបវាអត់អញ្ចឹងឯងមកខ្ញុំថាដោយសាររឿងមិនចេះចប់មិនចេះហើយហើយពាក់ព័ន្ធនឹងជាតិសាសន៍ចេះតែរត់ចោលស្រុកចេះតែឃ្លាតឆ្ងាយពីស្រុកកំណើតចេះតែដើរធ្វើខ្ញុំគេទាំងអស់ដោយសារកម្ពុជាមានអាអ្នកដឹកនាំវាអត់ស្រឡាញ់ទឹកដីប្រទេសជាតិពិតប្រកបនឹងហើយវាចេះតែបោកប្រាស់ដើម្បីសុបាយថ្ងៃរស់ប្រសិនបើវាចេះណារៀនសូត្រមាញ់មើលប្រទេសឆ្ងាយដូចខ្ញុំនិយាយដែរដល់ត្រឹមថៃហ្នឹងទាំងស្ដាច់ទាំងអីទាំងអស់បើថាប្រទេសឆ្ងាយឆ្ងាយប្រហាក់មើលណាត្រឹមថៃហ្នឹងមើលគេរៀនតាមគេលើកម្រាមដៃ10គោរពបួងសួងទៅមើលលួចមើលគេទៅយកតម្រាប់តាមគេអត់ចេះណាអាផ្នែកខាងយករឿងខូចយកមកដាក់ពីមុខរក្សាអំណាចធ្វើមេចៅនេះយកតារឿងថោកទាបអញ្ចឹងបងប្អូន
ចឹងហើយបានស្អុយឈ្មោះអីទាំងអស់រឿងកម្ពុជាយើងបច្ចុប្បន្នស្ថានភាពភូមិសាស្ត្រនេះបើយើងនិយាយរឿងហ្នឹងបងប្អូនណាយើងជាខ្មែរឥឡូវនេះមានតែយើងទាំងអស់គ្នាជាក្មេងចំនួនក្រោយខំទាំងអស់គ្នាទេបងប្អូនហើយដើម្បីមានការផ្លាស់ប្ដូរមានតែយើងទាំងអស់គ្នាទេបងប្អូនកន្លែងហ្នឹងមានតែយើងខំទាំងអស់គ្នាទេមិនចឹងលោកសច្ចៈណាមិនហ៊ានពន្យល់គេទេខ្លាចត្រូវនឹងស្បែកជើងទៀតអឺត្រូវហើយបាទគិតណាស់ព្រោះអាពាក់ព័ន្ធពូត្រិលបាទសួស្តីការកម្មបាទសួស្តីអញ្ចឹងអាពាក់ព័ន្ធនឹងចំណុចត្រូវស្បាក់ក្បាលស្បែកជើងនឹងពិតប្រកបណាស់ព្រោះអ្វីអ្វីទាំងអស់ដែលស្ថានភាពភូមិសាស្ត្រនយោបាយនៅប្រទេសកម្ពុជាយើងនឹងបើយើងប្រៀបធៀបរឿងអំណោយផលនោះយើងមើលឃើញដូចថាកម្ពុជាយើងតាំងពីអាកាសធាតុកំណោយផលអីណោយផលហេតុអីបានយើងក្រហេតុអីបានយើងទៅដើរធ្វើខ្ញុំគេហេតុអីបានជាតិសាសយើងនឹងឃ្លាតឆ្ងាយពីស្រុកកំណើតប្រត់ប្រាស់បងប្អូនសពបែបយ៉ាងទាំងអស់បងប្អូនមូលហេតុអីឃើញដោយសារចំហអត់ច្បាស់លាស់អាអ្នកដឹកនាំហ្នឹងហើយបើដឹងខ្លួនហើយស្រឡាញ់ណាច់ហើយស្រឡាញ់ទ្រព្យសម្បត្តិហ្នឹងវាជ្រុលសំបីតាបងប្អូនគិតមើលនាឡិកាមួយ3លាននឹងទៅធ្វើសាលារៀនមួយក៏ខ្ញុំឧទាហរណ៍ទុកឲ្យកូនខ្មែររៀនបានប្រមាណអ្នកបងប្អូនគិតមើលហើយយកនាឡិកាមួយពាក់ម្នាក់ឯងបងប្អូនគិតមើលហើយមួយ2លាន3លានងាប់ទៅយកទៅតាមហ្នឹងកូនខ្មែរអត់សាលារៀនភ្លៀងហាលតទឹកហ្នឹងកូនខ្មែរផ្លូវខ្នងអត់ធ្វើមុខបាក់ក្រោយនឹងធ្វើស្អីសក់បែបយ៉ាងទាំងអស់អាលុតអាលាយហ្នឹងបងប្អូនគិតមើលមកពាក់នេះរកាយ1 3លានបើយើងជាអ្នកស្រឡាញ់ពលរដ្ឋស្រឡាញ់ទឹកដីប្រទេសជាតិពិតមែនពាក់តាអាសមួយក៏វាស្អាតដែរណាណាចំពោះមនុស្សប្រុសបងប្អូនណាវាអត់សំខាន់រឿងអាពាក់មាសអូវ៉ាន់កកពាក់នេះរកាពាក់កងដៃផ្ទាល់ជើងកបាញ់យងទេណាសំខាន់គេចងចាំយើងកូនខ្មែរដែលកើតមកមានចំណៃអាហារមានសាលារៀនមានអីទាំងអស់ឲ្យគាត់រៀនសូត្រឲ្យគាត់ចេះដឹងអ្នកឯងដើរតែឆ្លៀកខោខ្លីពាក់អាវសមួយក៏ណែឯងស្អាតដែរក៏គេនឹកឃើញអ្នកឯងដែរមិនយកអានាឡកាមួយ3លាននឹងមកពាក់ឲ្យកបាញ់យកស្អីទេអញ្ចឹងបានថាវាសិតតែរឿងផ្ដេសផ្ដាសដែលអត់ស្រឡាញ់ទឹកដីអត់ស្រឡាញ់ប្រទេសជាតិអត់ស្រឡាញ់ប្រជាពលរដ្ឋពិតប្រាកដគិតតែរឿងសប្បាយថ្ងៃនោះពួកអាថោកទៀតចំពោះខ្ញុំប្រាប់ពីអសលធនតិចបងប្អូនកន្លែងហ្នឹងហើយអាហ្នឹងហើយដែលធ្វើឲ្យរូបភាពនឹងការអនុវត្តហ្នឹងมันដឹងយកទៅប្រាប់ពិភពលោកគេបែបមិនឲ្យអ្នកណារៀនតាមឲ្យអ្នកណាធ្វើអីតាមបើអក្រិតកម្មដែលពេញពិភពលោកទាំងអស់បើយើងនិយាយរឿងនៅក្នុងអាស៊ីកម្ពុជាហ្នឹងហើយគេដេញចេញពីស្រុកចិនស្រុកអីមកពួកអាខូចមករួមរស់នៅកម្ពុជាទាំងអស់ទទួលបានទីកន្លែងសុខសាន្តរបស់ម៉ាហ្វៀមេចៅនៅកម្ពុជារហូតដល់អាឡើងតាមជើងខោវាថាបើមិនទុកឲ្យមន់ពងមិនបានពងមន់យកមកប្រើការឃើញទេបងប្អូនឃើញអាឡើងតាមជើងខោវាហ៊ានប្រទេសគេក្រៅវាមើលឃើញវាដឹងតាប៉ុន្តែការអនុវត្តឥឡូវនេះបងវាហ៊ានអនុវត្តផ្ទុយមើលបងមកមេចៅដាក់ក្បាលពកហើយពាក់ព័ន្ធនឹងរឿងហ្នឹងបើយើងក៏លេចឃើញ
ក្បាលពោកអពោកហ្នឹងពាក់ព័ន្ធឈាមជ័រពាក់ព័ន្ធអីទាំងអស់ហ្នឹងវាចេញមកពីណាបងប្អូនវាចេញមកពីអាហាណូយណាពួកបំមាក់ដើម្បីគ្រប់គ្រងអញ្ចឹងស្ថានភាពភូមិសាស្ត្រនយោបាយដែលពាក់ព័ន្ធនឹងរឿងហ្នឹងបើក្នុងនាមជាមនុស្សជាខ្មែរពិតប្រាកដទៅបងប្អូនណាកម្ពុជាជាប្រទេសច្បាប់មានតើចុះហេតុអីមិនយកមកប្រើអញ្ចឹងវាពាក់ព័ន្ធនឹងរឿងអ្វីដែលកើតឡើងក្នុងប្រទេសកម្ពុជាបងប្អូនណាពីមួយជំនាន់ទៅមួយជំនាន់ខ្ញុំតឹងដើមទ្រូងតឹងអស់ទាស់តាំងពីខ្ញុំកើតមកឃើញអាស្ថានភាពភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចអីទាំងអស់ខ្ញុំតឹងបំផុតចុះមនុស្សមានដៃជើងពីរជើងពីរខួរក្បាលដូចគ្នាដែរចុះហេតុអីបាននាំគ្នាអត់ចេះមានចំហច្បាស់លាស់រស់រៀនមានជីវិតណាតំណាក់តំណងប្រទេសដែលគេមានសេដ្ឋកិច្ចរឹងមាំរៀនពីគេមើលពីគេយកមកអនុវត្តយកមកច្បាប់មកពិតប្រកបយកមកអនុវត្តណាណានាំគ្នាយកតែអាចចំណុចពាក់ព័ន្ធនឹងរូបភាពបោកប្រាស់រូបភាពដែលរក្សាអំណាចធ្វើជាមេចៅទៅវិញអត់រក្សាទឹកដីអត់រក្សាទ្រព្យសម្បត្តិអត់រក្សាប្រទេសជាតិសម្បត្តិធម្មជាតិអីទាំងអស់ឃើញបងប្អូនយកតែរឿងពាក្យសម្ដីបោកប្រាស់ប្រជាពលរដ្ឋដែលរក្សាអំណាចធ្វើប្រាប់គេប្រាប់ឯងឲ្យប្រហោងក្នុងបើយើងប្រៀបធៀបអាលឹកដូចថាផែនទីក្នុងពិភពលោកកម្ពុជាហ្នឹងចេះតែមានឈ្មោះក្អេងក្អាងដូចក្អាត់ក្នុងក្អមតែអត្តន័យពាក់ព័ន្ធនឹងដូចថាអសន្តិសុខសន្តិសុខអីទាំងអស់ស្ថិរភាពហ្នឹងអត់ករងជាវាទៅអញ្ចឹងបងប្អូនវាអត់ករងជាដូចស្រុកគេហើយបើទៀមទារហូតដល់បាច់កម្ពុជាផលិតអីកើទៀតសួរថាអាចករងជីទៅរួចទេអញ្ចឹងរូបភាពដែលពាក់ព័ន្ធនឹងស្ថានភាពភូមិសាស្ត្រខ្ញុំមើលឃើញថាកម្ពុជាបច្ចុប្បន្នគេឲ្យអង្គុយអង្គុយគេឲ្យឈរឈរវាទៅអញ្ចឹងបងប្អូនអាឡូបើយើងលើកយករឿងបញ្ហាពាក់ព័ន្ធស្ថានភាពភូមិសាស្ត្រនយោបាយព្រៃជីកភូណនបើយើងយកឧទាហរណ៍រឿងនឹងយកមកនិយាយសិតតែជារឿងមួយដែលពាក់ព័ន្ធនឹងនយោបាយផលប្រយោជន៍បងប្អូនដឹងហើយថានរណាក៏ចង់បានដែររឿងផលប្រយោជន៍ប្រទេសណាក៏ដូចប្រទេសណាដែរប៉ុន្តែវាអាស្រ័យទៅលើសេដ្ឋកិច្ចណានយោបាយពាក់ព័ន្ធនឹងសេដ្ឋកិច្ចណាដែលហៅថានយោបាយផលប្រយោជន៍ហ្នឹងចុះសួរថាកម្ពុជាបច្ចុប្បន្នផលិតអីកើតទេបើយើងទាញយករឿងការប្រតិចិត្តភូណនបច្ចុប្បន្នយកមកប្រៀបធៀបពាក់ព័ន្ធនឹងផលប្រយោជន៍ហ្នឹងយើងដឹងច្បាស់ណាកម្ពុជាអត់ផលិតអីកើតក្រៅពីរូបភាពដោះដូរក្បាលធ្វើជាដើមទុនហ្នឹងគឺដើរខ្ចីគេហើយរូបភាពដែលរឿងការពិតនឹងបោកប្រាស់គេហ្នឹងគឺពិតប្រាកដណាច្បាប់ស្តង់ដារ2ស្តង់ដារ3នៅក្នុងប្រទេសកម្ពុជាហ្នឹងហើយសន្តិសុខអីទាំងអស់ហ្នឹងវាអត់រក្សាទេណាវាទៅជាច្បាប់ស្តង់ដារ2ស្តង់ដារ3ហ្នឹងហើយដែលធ្វើឲ្យអំពើពុករលួយហ្នឹងវានៅក្នុងអាស៊ានហ្នឹងគឺថាដល់ឆ្អឹងរហូតដល់ប្រទេសឥណ្ឌាអីលន់មាត់រឿងចាប់មនុស្សឃុំឃាំងលុបដួយហ្នឹងបងប្អូនឃើញទេអញ្ចឹងជាកន្លែងឋានសួគ៌របស់អក្រិតកម្មទៅវិញបងប្អូនឃើញទេអញ្ចឹងសំណួរចោទសួរថា
ម្ពុជាមាននាយករដ្ឋមន្ត្រីអត់អញ្ចឹងកន្លែងហ្នឹងបងប្អូនគិតមើលកម្ពុជាមាននាយករដ្ឋមន្ត្រីអត់អញ្ចឹងបើយើងជាសំណួរទូទៅបងប្អូនបងប្អូនអាចឆ្លើយបានទេបើគ្រប់រូបភាពទាំងអស់ដែលយើងមើលឃើញស្ថានភាពភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចហ្នឹងយកប្រេកជីកភូណនមួយរូបភាពបញ្ជាការបញ្ជាប្រកែបានតែគ្នាឯងបើយើងឃើញពាក្យសម្ដីអាអ្នកអនុវត្តរូបភាពនឹងអ្នកអនុវត្តនៅក្នុងប្រទេសកម្ពុជាយើងឃើញច្បាស់ថាតាំងពីរូបភាពដែលកើតឡើងរឿងផលប្រយោជន៍ហ្នឹងអាបណ្ឌិតមួយចំនួនតាំងពីអ្នកកសែតដើម7អាច7 7ដុសពីអាចអីហ្នឹងយើងឃើញទាំងអស់គ្នាបងប្អូនសិតតែក្រោមរូបភាពការបញ្ជាហើយវាស្មើនឹងចុះឈ្មោះបើកប្រាក់ខែណាព្រោះគេឲ្យការធ្វើទាំងអស់ហ្នឹងនិយាយតាមដូចសັດសេកហ្នឹងគឺគេបញ្ជាវាអត់មានចេញពីដូចថាកៅបេះដូងចេញពីសតិអារម្មណ៍របស់ខ្លួនពិតប្រាកដណាការនិយាយស្ដីទាំងអស់តាំងពីអាសកទូតាំងពីអំពិលដល់ពីអាចតាំងពីអីទាំងអស់ហ្នឹងគឺសិតតែរូបភាពគេនៅពេលគេឲ្យនិយាយគឺនិយាយទៅតាមចង់បងប្អូនណាព្រោះបើយើងគិតឲ្យមកចត់រឿងភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចហើយកម្ពុជាជាប្រទេសមិនមែនចេះតែព្រុសចេះតែនិយាយចេះតែថាតាមទេណាយកផលប្រយោជន៍ពាក់ព័ន្ធនឹងរឿងប្រេកជីកអីទាំងអស់នេះស្ថានភាពភូមិសាស្ត្រដែលពាក់ព័ន្ធនឹងផលប្រយោជន៍នេះយើងដឹងច្បាស់ណាស់ថាបើយើងក៏លេចឃើញរឿងគេនិយាយរហូតដល់ថាអត់គ្រប់ត្រប្រេកជីកនឹងរហូតដល់មិនមែនជាខ្មែរជាអីបងប្អូនខ្ញុំថាសិតតពាកសំដីពួកអាឈួតណាអ្វីទាំងអស់មិនមែនយកក្បាលធ្វើជាដើមទុនទេបងប្អូនកុំភ្លេចពាក្យចាស់លោកថាតក់តក់ពេញបំពង់ណាហើយប្រទេសណាក៏ដោយមុននឹងខ្លាចជាមហាអំណាចយើងមើលទៅចាប់ផ្ដើមមកមហាអំណាចហ្មងណាចាប់ផ្ដើមមកតាំងពីរាជធនធានមនុស្សតាំងពីស្អីស្អីទាំងអស់ដែលរៀបចំផ្នែកអប់រំទាំងអស់សន្សំទាំងអស់ពីមួយជំនាន់ទៅមួយជំនាន់ទម្រាំខ្លាចជាមហាអំណាចណាអញ្ចឹងប្រេកជីកនេះបើយើងក៏លើកឃើញនៅពេលដែលក្រសួងការបរទេសពេលកាំងមកដល់កម្ពុជាសមាគមហ៊ុនសែនចាញ់ផ្ដាច់ញាចាត់វាហើយឃើញនៅលើគោកដែលកម្ពុជាគេឲ្យអង្គុយអង្គុយគេឲ្យឈរអញ្ចឹងបញ្ហាពាក់ព័ន្ធនឹងរូបភាពដែលកើតឡើងស្ថានភាពភូមិសាស្ត្រយើងឃើញថាកម្ពុជាអត់នាយករដ្ឋមន្ត្រីបាត់ទៅហើយគ្មានចំហច្បាស់លាស់ទទួលការខុសត្រូវបាត់ឃើញរូបភាពតើតាគេចេញមកប្រាប់ចេញគេមកធានាខុសត្រូវពីក្រៅខ្នងទើបយើងហ៊ានចេញមុខណាមកស្រែកវិះបោះវិះបោះវិះបោះណាណាអញ្ចឹងបានថាសិតតាការូបភាពដែលពាក់ព័ន្ធនឹងរឿងអត់មានចំណុចការទទួលខុសត្រូវហើយចេះតែឲ្យប្រាប់គេថាខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំជាថ្នាក់ដឹកនាំខ្ញុំជាអញ្ចេះខ្ញុំជាអញ្ចក់ក៏បាញ់យកចេះតែដើរនិយាយអាកូនគេឡើងមកដើរតាក់ម៉ោងតាក់អីចេះតែដើរនិយាយផ្ដេសផ្ដាស់ឈួតឈួតទៅប្រជុំអាស៊ានមួយគេចេះតែដើរចាប់ដៃចាប់ជើងគេមកវិញ
គេអង្គុយអង្គុយគេឲ្យឈរឈរចឹងបានថាកន្លែងអស់ទាំងនោះហើយស្ថានភាពភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចបច្ចុប្បន្ននៅកម្ពុជានោះរូបភាពការរីកចម្រើនអីទាំងអស់នោះមើលទៅស្មើនឹងប្រទេសកម្ពុជានោះវាអាស្រ័យដូចថាស្អីស្អីទាំងអស់ដែលក្រោមរូបភាពអភិវឌ្ឍដូចមានទីក្រុងមានផ្ទះថ្មហ្នឹងពិតមែនគេសែងទៅមិនរួចប៉ុន្តែដូចថាប្រទេសកម្ពុជាដូចថាយើងមិនមែនម្ចាស់បងប្អូនយើងមិនមែនជាម្ចាស់ប្រទេសទៅវិញអានោះវាទៅអញ្ចឹងហើយនេះបានថាអញ្ចឹងបងប្អូនពួកគ្រប់ទីកន្លែងទាំងអស់វាស្មើនឹងកងត្រាវាស្មើនឹងលក់ដូរវាទៅអញ្ចឹងវាមិនមែនជាទឹកដីយើងមិនមែនជាផ្ទះយើងដូចយើងគ្មានសិទ្ធិអីនៅលើទឹកដីកំណើតអញ្ចឹងវាខ្ញុំមើលឃើញអញ្ចឹងបងប្អូនព្រោះអ្វីទាំងអស់ដូចគេនិយាយអំពីរឿងកាស៊ីណូដែលគេនិយាយក្នុងអាស៊ានថាលេខ2ក្នុងអាស៊ានកាស៊ីណូអីទាំងអស់បងប្អូនពិតមែនគេសែងទៅមិនរួចប៉ុន្តែគាត់ណារូបភាពដែលកើតនៅលើប្រទេសកម្ពុជាកុងត្រា50ឆ្នាំទៅ90ឆ្នាំបងប្អូនគិតមើលយើងជាម្ចាស់ស្អីគេយើងជាម្ចាស់ស្អីគេយើងសួរខ្លួនយើងមើលរីកចម្រើនស្អីគេបើយើងគ្មានសិទ្ធិអីបន្តិចហ្នឹងអានឹងបើយើងមើលវែងឆ្ងាយអាត្រង់កន្លែងរូបភាពដែលពាក់ព័ន្ធស្ថានភាពភូមិសាស្ត្រនយោបាយហើយដែលបង្កើតរឿងកងត្រាអីទាំងអស់ដែលពាក់ព័ន្ធនឹងធ្វើបាបប្រជាពលរដ្ឋវាគ្មានប្រទេសណាដែលយករូបភាពអញ្ចឹងដោះដូរក្បាលធ្វើជាដើមទុនបែបថោកទៀតអញ្ចឹងធ្វើការកសាងប្រទេសអីទាំងអស់វាអាស្រ័យទៅលើធនធានមនុស្សហើយជួយបពលរដ្ឋធ្វើបាបឲ្យគាត់ហូរទឹកភ្នែកយកប្រទេសទៅដាក់លក់កងត្រា99ឆ្នាំ50ឆ្នាំទៅ99ឆ្នាំហើយថារីចម្រើនរបស់របរគេចេញចូលស្រាក់ចិត្តគេធ្វើការអីគេបញ្ជាយើងស្រាក់ចិត្តក្នុងអត្តន័យពាក់ព័ន្ធនឹងរឿងសក្តិសិទ្ធិអីទាំងអស់នោះសួរថាយើងមានទេបងប្អូនយើងមានអត់50ឆ្នាំបើយើងនិយាយរឿងកងត្រាពាក់ព័ន្ធនឹងរឿងប្រេជីកភូណនមិនមែន50ថ្ងៃទេបងប្អូនគេមកមានកូនមានចៅកើតនៅលើទឹកដីនឹងទៀតបងប្អូនហើយសួរថាយើងទៅរស់នៅឯណាបងប្អូនអញ្ចឹងបានថាប្រទេសមួយមួយគេកម្ររឿងបង្កើតកងត្រាក្បត់ប្រជាពលរដ្ឋខ្លួនឯងណាដើម្បីរក្សាអំណាចធ្វើមេចៅអញ្ចឹងគេអត់ធ្វើអញ្ចឹងទេបងប្អូនសំបីតនៅស្រុកយួនពាក់ព័ន្ធនឹងកងត្រា30 40ឆ្នាំប្រជាពលរដ្ឋគេអត់ព្រមផងឃើញមិនដល់99ឆ្នាំដូចនៅកម្ពុជាទេឃើញអញ្ចឹងសិតតែស្ថានភាពភូមិយើងឃើញថាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចបច្ចុប្បន្ននៅកម្ពុជាហ្នឹងរូបភាពអនុវត្តហ្នឹងវាផ្ទុយស្រឡះនឹងក្តីសង្ឃឹមថ្ងៃអនាគតរបស់ប្រជាពលរដ្ឋកម្ពុជាបងប្អូនដឹងហើយប្រេកជីកភូណនមួយនេះមានអ្នក
ដែលគេបញ្ជាពីក្រោយខ្នងនោះរហូតដល់ប្រើពាក្យសម្ដីបើមិនគ្រប់គ្រងមិនមែនជាខ្មែរជាអីនោះបងប្អូនណាសឹកជារឿងមួយគ្រោះថ្នាក់ទៅថ្ងៃអនាគតទាំងអស់គ្នាទៅទាំងបីទៅទាំងត្រណាអញ្ចឹងក្នុងនាមខ្ញុំជាខ្មែរខ្ញុំចង់បញ្ជាក់ថាបើមើលនយោបាយនិងផលប្រយោជន៍យើងចង់បានផលប្រយោជន៍ប៉ុន្តែកុំភ្លេចពាក្យចាស់លោកថាតក់តក់ពេញកំពុងយើងត្រូវមើលកលែកមើលដៃតូចកុំសេវាអោបភ្នំបើវាប៉ះពាល់ដល់ជីវិតរបស់ពលរដ្ឋធនធានមនុស្សសួរថាយើងចេះតែនាំគ្នាអ្នកក្នុងនាមជាអ្នកដឹកនាំចេះតែបំពេញអញ្ចឹងទៅឲ្យមានរឿងមិនចេះចប់មិនចេះហើយអញ្ចឹងទៅឬនឹងយើងសួរមើលក្នុងនាមជាយើងអ្នកដឹកនាំយើងចេះតែនាំគ្នាបំពេញដើម្បីរក្សាអំណាចធ្វើមេចៅអញ្ចឹងឬប្រទេសមួយមួយអាចរីកចម្រើនទៅបានយើងដឹងចង្កឹះមួយបាច់កាច់មិនបាក់វារួមគ្នាទាំងអ្នកមានអ្នកក្រអ្នកស្អីក៏ដោយវាត្រូវការរួមគ្នាតាំងពីអាអ្នកពីការមិនពីការក៏ដោយរួមគ្នាទាំងអស់បានបង្កើតបានជាប្រទេសមួយដែលពាក់ព័ន្ធនឹងរឿងផលិតអីកើតហើយខ្មែរយើងនិយាយសាមញ្ញសាមញ្ញថាចេះឯងឲ្យក្រែងចេះគេអញ្ចឹងទោះបីគេធ្វើការងារអីក៏ដោយសុទ្ធតែមានចំណែកមួយបងពុនជូនរត់ឃើញបងប្អូនការងារស្អីក៏ដោយក៏បងពុនជូនរត់ដែរបើគិតឲ្យសពសពទៅហើយបានលុយមកដើម្បីកកការពារកសាងប្រទេសនោះអញ្ចឹងវាពាក្យចាស់លោកថាតក់តក់ពេញកំពុងនោះហើយបើយើងយករូបភាពដៃតូចសេវាអោភ្នំហើយយកចំណុចបោកប្រាស់ពលរដ្ឋសួរថារឿងការបោកប្រាស់នឹងវាបានសក្តីសុខទេអញ្ចឹងបញ្ហាពាក់ព័ន្ធនឹងប្រេជីកភូណននេះខ្ញុំចង់ឆ្លើយថាកលៈទេសៈនេះវាមិនមែនត្រូវរឿងចាំបាច់ត្រូវជីកទេបងប្អូនស្ថានភាពប្រទេសកម្ពុជាយើងដែលយើងដឹងថាបើយើងមានកំពង់ផែក៏មានចម្ងាយពីប្រទេសយើងមិនមែនបើយើងប្រៀបធៀបថាប្រទេសកម្ពុជាស្មើកងខែកគេមួយអត់មានឆ្ងាយដល់1000គីឡូម៉ែត្រទៅសមុទ្រទេបងប្អូនអត់មានធ្វើដំណើរឆ្ងាយរហូតដល់1000គីឡូម៉ែត្រទៅដល់សមុទ្រទេ100 200គីឡូម៉ែត្រទៅ200 300គីឡូម៉ែត្រអស់ហើយពីមណ្ឌលគិរីទៅសមុទ្រនឹង3 400គីឡូម៉ែត្រនឹងអស់ហើយបងប្អូនប្រទេសកម្ពុជាស្មើកងខែកទី1មកប្រៀបធៀបក្នុងពិភពលោកណាអញ្ចឹងចម្ងាយឆ្ងាយអត់ឆ្ងាយពីសមុទ្រប្រហែលទេហើយកំពង់ផែកម្ពុជាក៏មានទៀតផ្លូវរទេះភ្លើងក៏មានផ្លូវខ្នល់ក៏មានបើយើងកសាងអ្វីដែលពាក់ព័ន្ធនឹងរឿងប្រព័ន្ធធារាសាស្ត្រផ្ទៃក្នុងប្រទេសកម្ពុជាឲ្យត្រឹមត្រូវហើយទឹកភ្លើងឲ្យត្រឹមត្រូវហើយណាប្រេកជីកនឹងយើងអាចជីកថ្ងៃក្រោយបានតើមិនមែនក្នុងស្ថានភាពដែលប្រជាពលរដ្ឋកំពុងដើរធ្វើខ្ញុំថៃរាប់លានអ្នកតើដើរដាំស្ពៃនៅដាំស្ពៃដាំខ្ទឹមនៅកូរ៉េរាប់ពាន់រាប់ម៉ឺនអ្នកសួរថាស្រុកខ្មែរដាំអត់ដុះមែនយើងសួរអញ្ចឹងបងប្អូនបើឲ្យទៅរៀនខាងបច្ចេកទេសខាងអង្គសញ្ញាខាងរោងចក្រខាងអីមួយចំនួនខ្ញុំមិនជំទាស់ហ្មងនេះទៅរៀនខាងហ្នឹងត្រឡប់មកវិញយកមកធនធានមនុស្សការពារដើម្បីកសាងប្រទេសខ្ញុំអត់តែអត់ទៅដាំស្ពៃដាំខ្ទឹមខ្ញុំមិនអាចទទួលយកបានទេបងប្អូនក្មួយខ្ញុំចៅខ្ញុំអីទៅនោះដាំអាលឹកដាំស្ពៃដាំខ្ទឹមគេនោះអាហ្នឹងវាចំណេះដឹងទេពិតមែនតែប្រាក់ខែនៅកូរ៉េថ្លៃមែន
ប៉ុន្តែសំណួរចោមសួរថាស្រុកខ្មែរដាំអត់ដុះមែនអានេះវាមិនមែនជាចំណុចដែលខ្ញុំចង់ផ្សាញ់ចាយទេប៉ុន្តែយើងមើលឃើញទាំងអស់គ្នាបងប្អូនរឿងបញ្ហាដែលកើតឡើងក្នុងប្រទេសកម្ពុជាអញ្ចឹងប្រេកជីកភូណននេះបើយើងក៏លើកឃើញរឿងថាប្រេកជីកដែលចោលភូណនហ្នឹងវាមិនមែនជារឿងចាំបាច់ត្រូវទៅជីកទេហើយកុំថាអឺជីកអានឹងបានផលប្រយោជន៍ 100% កងត្រា50ឆ្នាំបងប្អូនមិន50ថ្ងៃទេហើយយើងមើលតារាងកប៉ាល់ហោះដែលពាក់ព័ន្ធនឹងចិនកងត្រាគេមានទេសចរអីត្រឹមត្រូវទេអញ្ចឹងរូបភាពមានហើយផលប្រយោជន៍មិនផលប្រយោជន៍នឹងដឹងហើយហើយប្រេកជីកនឹងក៏ដូចគ្នាដែរហើយបើយើងនិយាយពាក់ព័ន្ធនឹងស្ថានភាពភូមិសាស្ត្រនៅខាងសមុទ្រទៀតបងប្អូនដឹងហើយណាកោះត្រល់នៅបាំងពីមុខហើយអាណាគេកាត់ឲ្យយួនអាណាគេបង្កើតសញ្ញាបន្ថែមក្បត់ប្រជាពលរដ្ឋកម្ពុជាចង់បានធ្វើនយោបាយរដ្ឋមន្ត្រីអាថោកទាបណាស់អាថោកទាបណាស់វាកាត់ឲ្យអញ្ចឹងសិតតែរឿងអញ្ចឹងបងប្អូនរឿងដែលពាក់ព័ន្ធនឹងថោកទាបអញ្ចឹងស្ថានភាពភូមិសាស្ត្រតើយើងគួរជីកដើម្បីអីជីកដើម្បីអីណាសំណួរចောက်សួរអញ្ចឹងអញ្ចឹងត្រង់កន្លែងនេះបញ្ហាពាក់ព័ន្ធនឹងប្រេកជីកខ្ញុំឲ្យសំណួរអញ្ចឹងជីកដើម្បីអីណាបើយើងក៏លើកឃើញរូបភាពដែលចម្ពាក់វ័នកហើយរូបភាពដែលសំណងមិនសមរម្យយើងដឹងច្បាស់ណាគឺប្រជាពលរដ្ឋពាក់ព័ន្ធនឹងខេត្តកដាលខេត្តតកែវដែលពាក់ព័ន្ធនឹងរឿងតារាងកប៉ាល់ហោះធ្វើបាបប្រជាពលរដ្ឋសងអត់សមរម្យយើងដឹងបាត់ទៅហើយនៅបឹងតមុខធ្វើបាបប្រជាពលរដ្ឋអត់ដោះស្រាយយើងឃើញបាត់ទៅហើយអញ្ចឹងសិតតែរូបភាពដែលពាក់ព័ន្ធនឹងរឿងអយុត្តិធម៌ដែលយើងនិយាយសរុបថាធ្វើឲ្យខ្មែរងាប់ឯអស់ហើយសួរថារដ្ឋាភិបាលគេស្ថានភាពភូមិសាស្ត្រនយោបាយរដ្ឋាភិបាលគេដឹកនាំអញ្ចឹងបងប្អូនពិតណាស់ដោយអាមួយនោះវាថាឃើញប្រជាពលរដ្ឋតបាអីតែទួយថាហ្នឹងចំនួនតូចចំនួនបងប្អូនស្អីក៏វាកើតពីតូចទៅធំវាមិនមែនកើតពីធំមកតូចទេអញ្ចឹងបើអត់ចង់ឲ្យវាឡើងធំតើត្រូវដោះស្រាយពីតូចទៅហ្នឹងហើយបើយើងអាតូចហ្នឹងយើងមិនដោះស្រាយស្អីក៏វាមិនដែលកើតពីធំមកតូចទេអញ្ចឹងយើងត្រូវមើលអាតាំងពីតូចហ្នឹងទៅរួមគ្នាតូចទៅដែលត្រូវឲ្យមានដំណោះស្រាយហ្នឹងស្អីក៏ដោះស្រាយតន់នៅតូចដល់ទៅពេលជំងឺក៏ដោយនៅពេលយើងឈឺល្មមៗយើងត្រូវទៅពេទ្យទៅអីនោះគេຕົកឯងតោះតបៅនឹងឡើងអាលួយអស់លេះអស់ហើយគេព្យាបាលយើងមិនបងប្អូនហើយប្រទេសកម្ពុជាក៏ដូចគ្នាដែររឿងអស់នោះអញ្ចឹងហើយវាពាក់ព័ន្ធនឹងរឿងថោកទាបដល់យើងនិយាយទៅតាំងគេថាអានេះចេះតែព្រុសចេះតែចេះយើងមិនចេះតែព្រុសទេសម័យនេះហើយយើងមើលដឹងទាំងអស់រឿងអស់ហ្នឹងណាអញ្ចឹងបញ្ហាពាក់ព័ន្ធនឹងប្រេកជីកភូណនចំពោះខ្ញុំឲ្យយោបល់ថាវាបច្ចុប្បន្នមិនមែនជារឿងចាំបាច់ត្រូវជីកទេ
ពួករក្សាសេចក្តីសុខតម្លៃជីវិតប្រជាពលរដ្ឋសិនគិតហើយគិតទៀតរឿងអស់នេះអត់មានទៅស្ដាប់រឿងយកក្បាលធ្វើជាដើមទុនអញ្ចឹងបានសំណួរពាក់ព័ន្ធនឹងរឿងជាពាក់បរទេសជាពាក់ចិនអីនេះអាណាខ្ចីអានឹងជាពាក់អានឹងអស់អានឹងទៅសងទៅកុំយកប្រទេសកម្ពុជាទៅដោះដូរសងណាណាពួកអាថោកទៀតណាដល់កន្លែងអសិលធរបងប្អូនណាបាទសង្ឃៈបាទអានឹងដល់កន្លែងអសិលធរអញ្ចឹងចំពោះខ្ញុំចង់ចង់ឆ្លើយថាកុំយកឈ្មោះប្រជាពលរដ្ឋប្រទេសកម្ពុជាយកទៅសងណាដោយសារពួកអាថោកទៀតអាណាដាក់អាណាដឹកនាំខ្ចីគេអស់អានឹងទៅសងទៅកុំយកឈ្មោះប្រទេសកម្ពុជាទាំងមូលអោប្រជាពលរដ្ឋជាពាក់គេទៅសងណារឿងអស់ហ្នឹងអាហ្នឹងចង់និយាយចឹងណាមិនចង់បងប្អូនសុកវ៉ាំបូវ៉ាំបូកូនខ្មែរស្រឡាញ់ទឹកដីខ្មែរមានប្រទេសរាប់ពាន់ឆ្នាំមានពលរដ្ឋមិនបាន2លានមិនបាន20លានអ្នកអឺពិតប្រាកដណាកូនខ្មែរស្រឡាញ់ទឹកដីបើយើងក៏លេចឃើញអឺមានប្រទេសរាប់ពាន់ឆ្នាំហើយអត់មានទឹកអត់មានប្រជាពលរដ្ឋ20លានអ្នកនេះវាអាស្រ័យនឹងឧត្តមគតិអាស្រ័យនឹងខួរក្បាលអ្នកដឹកនាំបើដឹកនាំបើយើងនិយាយទៅប៉ះពាល់ទៀតបើដឹកនាំឈួតឈួតខ្ញុំថាអញ្ចឹងហ្មងទៅឈួតឈួតតាំងពីសម័យសេអនុរហូតមកដល់បច្ចុប្បន្នអញ្ចឹងប្រជាពលរដ្ឋខ្មែរវាអត់កើនទេកើនមិនបងប្អូនបើរូបភាពទៅដើរធ្វើខ្ញុំគេរាប់លានអ្នកនៅថៃបងប្អូនគិតមើលមានពេលឯណាបកកើតកូនបងប្អូនគិតមើលបើបើអូពេលជួបគ្នាមិនបានផងណាម៉ែប្រត់កូនកូនប្រត់ម៉ែសពបែបយ៉ាងទាំងអស់ឥឡូវអ្នកខ្លះដោយសាររឿងពាក់ព័ន្ធនឹងអត់ចំណៃអាហារអីគេធ្វើឲ្យយើងក្រធ្វើអីទាំងអស់ហ្នឹងសិតតការរៀបចំទាំងអស់បងប្អូនបំបែកម្បាក់ដើម្បីគ្រប់គ្រងហើយយើងទៅ20លានអ្នកឯណាអាឡោះ17លានអ្នកបើយើងនិយាយចំណុចហ្នឹងសួរថាអាហ្នឹងខ្មែរទាំងអស់ហ៎អញ្ចឹងហើយបានវាចូលដល់ចំណុចពាក់ព័ន្ធនឹងនិយាយទៅវាបែកទៀតបងប្អូនឃើញនិយាយទៅបែកទៀតអញ្ចឹងបានដូចអាមេយួនដែលគេបើយើងនិយាយស្ថានភាពភូមិសាស្ត្រនយោបាយពាក់ព័ន្ធកន្លែងហ្នឹងបងប្អូនខ្មែរអមតៈបាទអរគុណសុខសុខបានបាទបងអរគុណច្រើនអឺបើសិនជាយើងមើលស្ថានភាពភូមិសាស្ត្រនយោបាយពាក់ព័ន្ធនឹងរឿងសេដ្ឋកិច្ចអីទាំងអស់នេះយើងឃើញថារូបភាពដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងចំណុចប្រជាពលរដ្ឋដែលយើងឃើញគេការរៀបចំរបស់គេដើម្បីបំបញ្ញបាក់គ្រប់គ្រងយើងដឹងច្បាស់ណាស់ថាគេមិនមែនទំតែចាប់ដើមធ្វើទេគេរៀបចំរបស់គេនឹងយូរមកហើយគេមានការរៀបចំយូរមកហើយរបស់គេនឹងដំណើរសន្សំសន្សំរបស់គេធ្វើដំណើរទៅមុខហើយបើយើងមើលស្ថានភាពភូមិសាស្ត្រនយោបាយឥឡូវនេះយើងឃើញថាយួនគេមានរូបភាពពាក់ព័ន្ធនឹងរឿងសំខាន់របស់គេនឹងដើម្បីផលប្រយោជន៍នឹងគឺគេដើរនយោបាយគេនឹងគឺយើងឃើញថាទីផ្សារសេដ្ឋកិច្ចអីទាំងអស់នឹងគឺគេរបៀបលក់ដូរគេរបៀបរកស៊ីណានយោបាយរបស់គេនឹង
អ្វីដែលដូចខ្មែរយើងថាងើបស្កអនដាក់គ្រាប់ចឹងបងប្អូនណាបើយើងនិយាយពាក្យសាមញ្ញងើបស្កអនដាក់គ្រាប់កន្លែងខ្លះគេអត់ខ្មាស់អៀនទៀតបងប្អូនបើយើងកន្លែងឃើញគេដូរនាយករដ្ឋមន្ត្រីគេដូរដើម្បីអីក្នុងកលតិសស្ថានភាពភូមិសាស្ត្រនយោបាយឥឡូវនេះគេហាណូយគេដូរនាយករដ្ឋមន្ត្រីគេដើម្បីអីក្នុងរូបភាពពាក់ព័ន្ធនឹងផលប្រយោជន៍ដើម្បីឲ្យអ្នកវិនិយោគទាំងអស់ជឿជាក់លើគេឃើញទេជឿជាក់លើគេអាហ្នឹងមួយផ្នែកដែលផលប្រយោជន៍របស់គេបងប្អូនឃើញទេវាសត្វមានទិសដៅច្បាស់លាស់របស់គេរៀបចំអញ្ចឹងឃើញទេអញ្ចឹងអ្វីដែលពាក់ព័ន្ធនឹងផលប្រយោជន៍របស់គេហ្នឹងគេមិនមែនចេះតែឆ្លោះគ្នាដោយសត្វឆ្កែសត្វឆ្មាដោយកម្ពុជាយើងរឿងបោះឆ្នោតអីចោតគ្នាអូចេះចោតគ្នាចុះអស់អីអស់ទៅត្រីនៅក្នុងទ្រុងអញ្ចាប់ឯងកាច់កស៊ីថ្ងៃណាក៏បានអីណាងើបមួយវាយមួយកំតិចមួយអីណាអូណាយកអាលោកតែអាលោកអីណាវាសិតតែឈួតហើយបើចោះចូលគេនោះចោះចូលតាំងពីណាបងប្អូនតាំងពី79អារឿងចោះចូលសំឡេងពីវនីវឲ្យចោះចូលឥឡូវនៅតែចោះចូលទៀតណាអត់ចប់អត់ហើយអត់ខំគ្នាបើយើងប្រៀបធៀបសត្វខំគ្នាដូចសត្វឆ្កែសត្វឆ្មាហើយបើយើងនិយាយរឿងឲ្យអស់ទៅថាចេះធ្វើតកូនដូចសត្វអញ្ចឹងវាទៅអញ្ចឹងបងប្អូនអញ្ចឹងបើយើងមើលបរិបទត្រឡប់ទៅរឿងខាងដើមហាណូយគេធ្វើវិញយើងឃើញថាគោលនយោបាយរបស់គេហ្នឹងគេមានការរៀបចំរបស់គេពិតប្រកបទាញយកគោលនយោបាយទាញយកផលប្រយោជន៍រឿងភូមិសាស្ត្រនយោបាយគឺតាំងពីការទូតតាំងពីអីទាំងអស់ហ្នឹងឃើញយើងគួរតែកលែងមើលគេដូរដើម្បីអីហើយយើងនេះបើដូរនៅកម្ពុជាដូរតាអោឡើងតាមជើងខោបិទបាំងអំពើអាក្រក់របស់ខ្លួនលោកកែមលីឥឡូវខូបគាត់8ឆ្នាំនេះគាត់ខំបច្ចៈរឿងដើម្បីយុត្តិធម៌ដើម្បីសេចក្តីសុខឲ្យកូនខ្មែរជំនាន់ក្រោយរូបរាងនោះឃើញទៅបាញ់សម្លាប់គាត់ចោលបងប្អូនគិតមើលគាត់ចង់ប្រាប់កូនខ្មែរឲ្យមើលកន្លែងយុត្តិធម៌មិនយុត្តិធម៌ដើម្បីទទួលបានសេចក្តីសុខអីហ្នឹងហើយជាការពិតអីហ្នឹងទៅបាញ់គាត់ចោលបាត់ឃើញហើយឥឡូវនេះដូរនៅកម្ពុជាដូរឡើងតាមទឿងខោអាកូនអត់បានធ្វើដំណាងរីអត់បានធ្វើអីហ្នឹងចេះតែលូតឆាត់យូរហ្នឹងអត់មានបានធ្វើស្នាដៃអីផងឡើងតាមជើងខោចូលមកផ្លុកឃើញបងប្អូនហើយដល់គេថាទៅខឹងគំរាមគេក្នុងឥឡូវនេះវាចូលដល់តាំងចោតចង់គំរាមចង់គំរាមគណៈបកខ្លួនឯងកំអល់ងើបចង់កំអល់ពលរដ្ឋងើបតាំងស្រែកថាអូឯងបង្កើតរដ្ឋាភិបាលក្រៅស្រុកនោះទៅចោតយកលេសទៅថាអាពួកនៅក្រៅស្រុកព្រុសហ្នឹងទាំងអស់គ្នាហ្នឹងបង្កើតរដ្ឋាភិបាលក្រៅស្រុកអីណាប៉ុន្តែពិតខ្លួនឯងឲ្យកូនឡើងទៅជើងខោដោះដូរឡើងតាមជើងខោរួចហើយគំរាមគេកំអល់ងើបណាសិនតែរឿងថោកទាបអញ្ចឹងបងប្អូនស្ថានភាពភូមិសាស្ត្រគេហាណូយគេផ្សេងឃើញគេដោះដូរដើម្បីនយោបាយផលប្រយោជន៍របស់គេពិតប្រាកដឃើញអ្នកវិនិយោគឃើញរក្សាអំណាចរបស់គេតាមរយៈអំពើពុករលួយអស់ឲ្យអ្នកវិនិយោគជឿជាក់ឃើញហើយមិនធំប៉ុណ្ណឹងថែមទាំងពាក់ព័ន្ធនឹងមហាអំណាចក្នុងពិភពលោកទៀតគេយកនយោបាយមួយការទូតរបស់គេនឹងទទួលយកតអស់ទាំងអាមេរិកកាំងទាំងអឺរ៉ុប
ទាំងមហាអំណាចចិនមហាអំណាចរុស្ស៊ីឃើញទេបងប្អូនអាហ្នឹងពាក់ព័ន្ធនយោបាយផលប្រយោជន៍របស់គេឃើញរឿងពាក់ព័ន្ធអ្វីដែលគេរៀបចំគេមានរូបមន្តគេច្បាស់លាស់ដល់ពេលយើងយកឡើងតាមជើងខោបដ້ອຍមកអត់បានធ្វើអីទាំងអស់ពាក់ព័ន្ធនឹងតំណាងរាស្ត្រអីទាំងអស់ផ្កាយអីហ្នឹងចិត្តតែនាំគ្នាពាក់ដូចឈួតហើយតាំងថាយើងនឹងមានស្អីមាននយោបាយរដ្ឋមន្ត្រីអញ្ចឹងបានដល់ខ្ញុំចេះតែយកពាក្យអសិលធម៌ឲ្យអាចនឹងបងប្អូនវាអញ្ចឹងបងប្អូនណាអានឹងមានបញ្ហាកម្ពុជាខ្ញុំចង់និយាយអស់ខ្លីអញ្ចឹងបរិបទភូមិសាស្ត្រនយោបាយយួនគេដើររបស់គេដើរដើម្បីនយោបាយផលយើងមិនទៅសើគេប៉ុន្តែអ្វីដែលជាការពិតយើងត្រូវនិយាយការពិតអញ្ចឹងគេដោះដូរនយោបាយរដ្ឋមន្ត្រីដើម្បីអីហើយគេដោះដូរគេអត់ផ្លេចទៀតគេដោះដូរគេមកប្រជាខ្មែរគេអស់ប្រជាពួកអាថោកទៀតហ្នឹងគេមកប្រជាពួកដោះដូរម្នាក់គេមកប្រជាពួកអាថោកទៀតគេដោះដូរម្នាក់គេមកប្រជាពួកអាថោកទៀតឲ្យមើលកូនចៅគេប្រជាឲ្យមើលកូនចៅគេអញ្ចឹងណាគាត់ណាគេដោះដូរម្នាក់ភ្លាមគេមកកម្ពុជាភ្លាមហើយត្រូវមើលពួកកូនចៅអញកូនចៅអញមកស៊ីហ្នឹងអាចនឹងកើតកូនដូចកដុលហ៎ហើយត្រូវមកមើលកូនចៅអញបងប្អូនសួរថ្លៃធ្នូអីកម្ពុជាប្រទេសហ៎ណាកម្ពុជាជាប្រទេសអត់ខ្ញុំសួរចាចាំមកនិយាយកន្លែងហ្នឹងបងប្អូនណាអន់ចិត្តថាខ្ញុំនិយាយមើងងាយខ្មែរថាប៉ុន្តែគាត់អាខ្លួនយើងវាថោកទៀតមានគ្រាប់ភ្នែកមានខួរច្បាប់មានទៅ23ដុល្លារបើយើងគ្រាន់បើយកមកអនុវត្តមកខ្លាចអាចុយម្លាយណាយួនក៏វាចោះសញ្ញាចិនក៏ចោះសញ្ញាដែរតាប៉ុន្តែអាថោកទៀតនេះវាថោកទៀតស្រឡាញ់អំណាចជ្រុលអានឹងនិយាយអញ្ចឹងបងប្អូនមិនចង់សុខសុភាសពលមាសបាត់នេះសេងបងពូវាមើលទៅវាឃើញថោកទៀតអញ្ចឹងហើយឥឡូវនេះថ្មីនេះឃើញហ៎គេដោះដូរនយោបាយរដ្ឋមន្ត្រីគេឥឡូវមកកម្ពុជាមកប្រជាទេមើលកូនចៅអញហ្អែងពួកឯងណាគេមានមកពាក្យការទូតគេថាមកសុំស្នើឲ្យមើលប្រជាពលរដ្ឋគេផងតាមសមាគមមកសុំស្នើប៉ុន្តែគាត់និយាយឲ្យត្រឹមត្រូវថាមកប្រជាប្រាប់ឲ្យមើលកូនចៅពួកអញមកស៊ីនឹងអាចនឹងកើតកូនដូចកដុលហើយត្រូវដឹងណាកូនចៅអញអញ្ចឹងកូនចៅញ៉ាំមកស៊ីនឹងអាចនឹងកើតកូនដូចកដុលពួកឯងត្រូវមើលបើឯងមិនមើលក្បាលពោកលោពួកឯងណាគេមក5អញ្ចឹងបងប្អូនសួរថាធំត្រូវសួរថាកម្ពុជាមាននយោបាយរដ្ឋមន្ត្រីអត់បងប្អូនអញ្ចឹងបើសិនជាក្នុងនាមកម្ពុជាមាននយោបាយរដ្ឋមន្ត្រីប្រទេសដែលដឹកនាំដោយពិតប្រាកដបងប្អូនបើថាយួននឹងជាច្បាយយើងត្រូវរៀនពីច្បាយយើងត្រូវប្រាប់ច្បាយវិញទៅច្បាយមកប្រាប់ប្រជាប្រាប់ថាកូនអញមកហ្នឹងអាស៊ីហ្នឹងអាចនឹងកើតកូនដូចកដុលហ៎ឯងត្រូវមើលកូនចៅអញយើងក្នុងនាមជាអ្នកដឹកនាំប្រទេសមួយដែរបើយើងមានចំហច្បាស់លាស់យើងទៅថាអេមេខ្ញុំរៀនតាមមេឯងដែរព្រោះមេឯងថាឲ្យកូនចៅមកហ្នឹងស៊ីហ្នឹងអាចកត់កូនដូចកដុលឲ្យខ្ញុំមើលឥឡូវខ្ញុំក៏មានសាច់ឈាមជ័រខ្ញុំដែរណាមើលកូនចៅខ្ញុំផងនៅកម្ពុជាក្រមខ្មែរអត់ងាប់អស់ទេនៅកម្ពុជាក្រមណា
ឥឡូវមេឯងសាច់ឈាមជ័រខ្ញុំនៅកម្ពុជាក្រមណោះជាជនជាតិខ្មែរណាអញ្ចឹងអ្នកឯងត្រូវមើលដែរណាខ្ញុំក៏មើលកូនចៅអ្នកឯងក៏មើលកូនចៅខ្ញុំដែរក៏មើលសាច់ឈាមជ័រខ្ញុំដែរណែអាហ្នឹងបានត្រឹមត្រូវហើយបើមេថាម៉េចអាក្រែងមេអ្នកឯងមេខ្ញុំមែនប៉ុន្តែសាច់ឈាមជ័រខ្ញុំមានតានៅកម្ពុជាក្រមអ្នកឯងត្រូវមើលសាច់ឈាមជ័រខ្ញុំដែរមើលទៅវិញទៅមកដូចគ្នារឿងអស់ហ្នឹងណាហើយជាក់ស្ដែងរឿងអស់នេះតាក់ទងនឹងវប្បធម៌អរិយធម៌តាក់ទងសាសនាទាំងអស់អ្នកឯងមើលផងចាប់នោះផ្នែកខាងសាសនាចាប់លោកខ្ញុំប្រសាចាប់សាសនាពុទ្ធដែលតំណាងឲ្យសាសនាពុទ្ធប្រសាតាមផ្លូវអ្នកឯងមានផ្នែកមានគួរទៅមើលផងព្រោះជាសាច់ឈាមជ័ររបស់ខ្ញុំហើយក្នុងនាមសាសនាកម្ពុជាក៏សាសនាពុទ្ធសាច់ឈាមជ័រខ្ញុំនៅកម្ពុជាក្រោមក៏សាសនាពុទ្ធអ្នកឯងត្រូវមើលណាណាសុំស្នើឲ្យមើលយើងជាកូនចៅថាសុំស្នើអាមេគេបញ្ជាមកថាឯងកូនចៅអញមកស៊ីនឹងអាចនឹងកាកូននឹងកណ្ដុលឯងមើលកូនចៅអញផងខ្ញុំថាឥឡូវខ្ញុំទទួលមើលកូនចៅអ្នកឯងប៉ុណ្ណាឯងមើលសាច់ឈាមជ័រខ្ញុំដែរអានឹងបានគេហៅថាមនុស្សអានឹងបានគេហៅថាប្រទេសតែបើគេមកបញ្ជាយើងហើយយើងចេះតែធ្វើតាមគេត្រុកតុកដូចសត្វឆ្កែបកាយបានតែគ្នាឯងត្រីក្នុងធំចាប់ឯងកាច់កកាច់អីដូចមកអាចុយម្រាយចាប់កាច់កក៏ដូចម៉ែឯងសិបកាយបានតែគ្នាឯងអញ្ចឹងត្រង់កន្លែងហ្នឹងខ្ញុំអត់អាចទទួលយកបានបងប្អូនមានអាជីវកម្មបន្ថែមអញ្ចឹងកាច់កកបាញ់យកសិអួតខ្លួនសិតតំណាងឲ្យប្រទេសកម្ពុជានាយករដ្ឋមន្ត្រីឡើងតាមជើងខោឡើងតាមកបាញ់យកសិអញ្ចឹងហេមើបើក្នុងនាមជានាយករដ្ឋមន្ត្រីពិតប្រាកដទៅប្រាប់អាសាច់ឈាមជ័រខ្ញុំនៅកម្ពុជាក្រមងាប់មិនតាន់អស់ហេឲ្យខ្ញុំមើលកូនចៅអ្នកឯងត្រូវមើលសាច់ឈាមជ័រខ្ញុំវិញដូចគ្នាអញ្ចឹងចាប់លោកប្រសាតាមផ្លូវអីនោះអ្នកឯងមានខួរមានក្របភ្នែកមើលអត់អាហ្នឹងបានគេហៅថាកម្ពុជាជាប្រទេសណាត្រង់កន្លែងហ្នឹងអាតែគ្នាសុំសំណើមកសុំដាក់អាចុយម្លាយសុខឥសានសោះពួកនោះសោះយួននេះក៏ដូចមកអាថោកទៀតហើយកុំធ្វើឲ្យខ្មែរឈឺចិត្តទាំងអស់គ្នាខ្មែរលើខ្មែរក្រោមខ្មែរកដាលហើយកុំធ្វើឈឺចិត្តអាបើហើយចង់រស់នៅលើផែនដីកន្លែងនឹងសុខសบายហើយមិនបាច់និយាយថោកទៀតទេអាសុខសានបញ្ហាពាក្យសម្ដីហើយនោះខ្មែរមានទឹកដីពិតប្រកបខ្មែរមានសាច់ឈាមជ័រពិតប្រកបខ្មែរអត់មានដើរប្លន់គេសុំគេដោយពួកអាថោកទៀតឯងទេអាសុខសានអត់មានដើរដោភូមិឃុំស្រុកខេត្តគេឈ្មោះនាមតកូលគេកបាញ់យកបិទភាសាគេឲ្យរៀនចឹងទេណាអាសុខសានអាថោកទៀតខ្មែរមានប្រពៃណីមានវត្តអារាមច្បាស់លាស់មានភាសាកំណើតច្បាស់លាស់អត់មានដើរសុំដើរដោភូមិឃុំស្រុកខេត្តគេដោយពួកអាចុយម្រាយឯងទេបងប្អូនទ្រាំអត់បានទេរឿងហ្នឹងមានតោចឹងដល់សារពួកអាថោកទៀបឯងព្រៃនគរប្រែខ្លាចជាហាណូយអឺព្រៃនគរប្រែខ្លាចជាហូជាវិញបងប្អូនសុំទោសព្រៃនគរហៃដូប្រែខ្លាចជាហូជាមិញហូជាមិញហូក៏ដូចម៉ែឯងអីសារដៃទៅសារដេបសារក៏ដូចម៉ែឯងស្អីឈ្មោះរបស់គេទុករបស់គេទៅក្រោមការគ្រប់គ្រងអាណានិគមទាំងអស់បងប្អូននិយាយតែចុះជំនាន់សហភាពសូវៀតគេគ្រប់គ្រងគេអត់មានតដងប្រទេសដងភូមិឃុំស្រុកខេត្តណាទេ
គេមានតែជួយតំណាក់តំណងគេគ្រប់គ្រងផ្នែករដ្ឋរដ្ឋបាលហើយពាក់ព័ន្ធនឹងសេដ្ឋកិច្ចដោះដូរគ្នាទៅវិញទៅមកគេអត់មានទៅបិទភាសាកំណើតដូរភូមិឃុំស្រុកខេត្តនាមតកូលកបាញ់យកស្អីណាបិទភាសាអានេះវាលេបគេទាំងនោះហើយតាំងមកនិយាយក្រោយពីបារាំងកាត់ទឹកដី4មិថុនា49ឆ្នាំ1949មកកម្ពុជាក្រោមសត្តយួនណាទាំងអស់អាថោកទៀតព្រួយមកអាថោកទៀតបងប្អូននៅខ្មែរអានឹងឡូវវារស់នៅផ្ទះវានៅកន្លែងណាមើលវាច្បាស់មើលបងប្អូនព្រួយមកអាថោកទៀតអ្នកនាំពាក្យនោះធូធូវាសមមានកំណត់ថោកទៀតទាំងអញ្ចឹងកន្លែងអស់ទាំងនេះខ្ញុំអត់ចង់ប្រើពាក្យសម្ដីអសិលធម៌ឲ្យបងប្អូនតែផ្ទុយទៅវិញអ្វីដែលកើតឡើងពាក់ព័ន្ធស្ថានភាពភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនេះយើងដឹងច្បាស់ថាកម្ពុជាមានរឿងអតីតកាលដែលទឹកដីលាតសន្ធឹងធំធេងប៉ុន្តែអ្វីដែលយើងអាចទទួលថាក្នុងនាមជាជនជាតិខ្មែរយើងត្រូវរកចំណុចរួមឲ្យបានបងប្អូនទៅថ្ងៃមុខពាក្យខ្មែរថាចេះដប់ស្មើអ្នកប្រសពមួយបងប្អូនត្រូវរកអ្នកប្រសពឲ្យឃើញបងប្អូនបើរកអ្នកប្រសពមិនឃើញទេរឿងទាំងអស់នេះបងប្អូនគំនិតស្មានថាមានសក្តីសុខឲ្យសោះណាអញ្ចឹងសំណូមពររបស់ខ្ញុំខ្មែរកដាលខ្មែរក្រោមត្រូវរកចំណុចប្រសពឲ្យឃើញព្រោះយើងគ្មានជំរឿទេរឿងអស់នេះដោយសារអ្នកដឹកនាំជំនាន់មុនដែលបន្សល់ទុកមកអត់ដោះស្រាយអញ្ចឹងមានតែជំនាន់យើងដែលសម័យវិទ្យាសាស្ត្រជឿនលឿននេះវែកញែកឲ្យឃើញនរណាមិត្តនរណាសត្រូវហើយប្តឹងអន្តរជាតិប្តឹងពិភពលោកណាបងប្អូនបើយើងមិនរកចំណុចនឹងឲ្យឃើញទេហើយចែកឲ្យដាច់នរណាមិត្តនរណាសត្រូវទេសេចក្តីសុខកម្មខ្មែរនឹងអត់មានតែម្ដងព្រោះគេមានគម្រោងនិងមានការរៀបចំបើយើងមើលស្ថានភាពភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចឥឡូវនេះយើងឃើញថាគេដោះដូរនយោបាយរដ្ឋមន្ត្រីគេមិនមែនចេះតែដោះដូរទេបងប្អូននយោបាយនិងផលប្រយោជន៍ណាបងប្អូនត្រូវយល់រឿងអស់ហ្នឹងអញ្ចឹងពាក់ព័ន្ធនឹងពាក្យសម្ដីអាអ្នកនាំពាក្យថោកទាបខ្ញុំចង់និយាយប៉ុណ្ណឹងហើយរំលឹកបងប្អូនទូទាំងប្រទេសទូទាំងពិភពលោកថាយើងត្រូវរកចំណុចរួមឲ្យឃើញណាបងប្អូនអ្វីដែលពាក់ព័ន្ធនឹងស្ថានភាពភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនេះកម្ពុជាក្រោមកម្ពុជាកដាលបើយើងក៏លើកឃើញពាក់ព័ន្ធនឹងអសកសានពាក្យសម្ដីវាទៅថ្ងៃមុខទៀតបងប្អូនណាថ្មីថ្មីនេះយើងដឹងថាយួនគេបានបញ្ជាឲ្យជនជាតិរបស់គេមកស៊ីនឹងអាចនឹងកាត់កូនដូចកដុលនឹងដែលខ្ញុំតែងតែប្រើពាក្យសម្ដីហ្នឹងបងប្អូនណាពីព្រោះវាខ្មែរអត់មាននាំគ្នាទៅស៊ីនៅហាណូយអាចនៅហាណូយកើតនៅហាណូយណាបើយើងនិយាយយុទ្ធធរយើងអត់មានតនៅនឹងណាយើងនៅប្រទេសយើងតាចុះហេតុអីពួកវាចូលមកស៊ីនឹងអាចនឹងកាត់កូនដោយកដុលដោយសារវាមានអាខ្មែរយើងពាក្យសម្ដីមួយថាវាមានអាខ្មោចស្រុកឲ្យដៃមកអាខ្មោចព្រៃវិហានអញ្ចឹងបញ្ហាគេចូលមកនេះអាខ្មោចស្រុកវាឲ្យដៃអញ្ចឹងបងប្អូនបរិបទនយោបាយពាក់ព័ន្ធនឹងពិភពលោកវាពាក់ព័ន្ធនឹងសិទ្ធិសេរីភាពអីទាំងអស់ស្ថានភាពភូមិសាស្ត្របង្កើតសមាគមអីទាំងអស់ហ្នឹងឃើញมันងាយដោះស្រាយទេបងប្អូន
ឃើញទេអញ្ចឹងបើយើងមិនងាយដោះស្រាយរឿងហ្នឹងបើរដ្ឋាភិបាលក្នុងនាមជាប្រទេសត្រូវយកច្បាប់មកប្រើអនុវត្តមកប្រើច្បាប់អីច្បាប់កម្ពុជាដែលពាក់ព័ន្ធនឹងច្បាប់23ដុល្លារមានណាចែកឲ្យដាច់នរណាមិត្តនរណាសត្រូវចុះមិនញយកមកប្រើអញ្ចឹងបើយើងមើលស្ថានភាពភូមិសាស្ត្រនយោបាយពាក់ព័ន្ធនឹងហាណូយគេអត់ចេញមុខទេបងប្អូនគេអត់ចេញមុខគេនៅពួនពីក្រោយហើយយកអាលេះរឿង23ដុល្លារហ្នឹងឲ្យខ្មែរដើរមុខហ្នឹងខ្ចីលុយគេហ្នឹងស៊ីរូងផ្ទៃក្នុងថែមទៀតបងប្អូនឃើញទេស៊ីរូងផ្ទៃក្នុងថែមទៀតនៅពីក្រោយស៊ីរូងផ្ទៃក្នុងឲ្យខ្មែរទៅជួយខ្ចីជួយខ្ចីលុយចិនសួរថាខ្មែរបានទាំងអស់ឲ្យលុយចិនតាំងពីជំនាន់សហភាពសូវៀតហ៎តាំងពីជំនាន់ប៉ែនសវណ្ណបានលុយខ្ចីលុយពីសហភាពសូវៀតទៅសួរខ្មែរទទួលបានអត់សិតទៅពាក់ព័ន្ធនឹងរឿងយួនយកប្រមាណភាគរយពាក់កដាលចែកគ្នាឲ្យខ្មែរប្រមាណភាគរយឃើញហើយបានដល់ការពីកសាងប្រទេសប្រមាណភាគរយបានអត់ឃើញប៉ុន្តែអ្នកណាទទួលខុសត្រូវយកមុខទៅពាំងខ្មែរអ្នកទទួលខុសត្រូវបងប្អូនខ្មែរអ្នកសងគេអ្នកទទួលខុសត្រូវរឿងអស់ហ្នឹងវាអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវគិតរឿងអស់នេះណាឥឡូវបើមើលពាក្យសម្ដីអាសុខឥសានវាចង់ខ្លែងវាចង់ប្រើពាក្យសម្ដីថាក្រោយថ្ងៃ4មិថុនាឆ្នាំ1949កម្ពុជាក្រោមសត្វជនជាតិយួនណាវាប្រើពាក្យសម្ដីហ្នឹងព្រោះកាន់ប៉ាសពតយួនណាអញ្ចឹងមានន័យថាពួកវាមកស៊ីហ្នឹងអាចនឹងកើតកូននៅស្រុកខ្មែរដូចកដុលហ្នឹងដែលបានអចិន្ត្រៃយ៍បានកាន់ passport ខ្មែរទាំងអស់ហ្នឹងក៏វានិយាយថាអាហ្នឹងក៏ជាខ្មែរដែរឃើញទេទៅថ្ងៃមុខវាចង់និយាយចុះថាគេយួនមិនវត្តយួនសមាគមយួននៅស្រុកខ្មែរកាន់ passport ខ្មែរវាថាខ្មែរឃើញបងប្អូនវាចង់មានន័យទៅចឹងទៀតឥឡូវហ្នឹងឃើញព្រោះរូបភាពដែលធ្វើឲ្យខ្មែររត់ចោលស្រុកធ្វើឲ្យខ្មែរដើរធ្វើខ្ញុំគេប្លន់ដីខ្មែរដេញខ្មែរចេញពីស្រុកអីទាំងអស់ហ្នឹងឃើញវាតាំងពីសិស្សសានុសិស្សបញ្ញវន្តដូចខ្ញុំនិយាយចឹងបើជូនទៅរៀនកន្លែងណាវាយករូបភាពមួយថារួមសុខរួមទុក្ខហើយរួមសុខរួមទុក្ខស្មើរួមឲ្យងាប់នៅក្នុងទាំងកម្មករទាំងអីទាំងអស់ហើយមានរឿងអីកើតឡើងនៅលើប្រទេសហ្នឹងបាញ់គ្នាកាប់សម្លាប់គ្នាអីក៏ដោយវាអត់ដឹកត្រឡប់មកវិញទេរួមសុខរួមទុក្ខរួមងាប់នៅក្នុងទៅតែវាបញ្ចូលអ្នកណាមកវិញបងប្អូនវាបញ្ចូលយួនមកធ្វើជាខ្មែរឃើញទេថ្មីថ្មីនេះបានអចិន្ត្រៃយ៍100,000នាក់ឃើញបងប្អូនណាទទួលបានការរស់នៅស្របច្បាប់អីទាំងអស់នោះឃើញទេបានទទួលប៉ាសពតខ្មែរប៉ុន្តែពួកវានិយាយទៅយួនឃើញទេឃើញទេបងប្អូនអញ្ចឹងកន្លែងនេះបងប្អូនគិតយ៉ាងម៉េចឃើញកម្ពុជាជាប្រទេសទេបើយើងមើលរូបភាពអសុខសានវាចង់ប្រើល្បិចហ្នឹងឃើញទេអញ្ចឹងសូមបងប្អូនខ្មែរគិតទាំងអស់គ្នាទូទាំងប្រទេសទូទាំងពិភពលោកតើគួរធ្វើយ៉ាងម៉េចអាអ្នកនាំពាក្យហ្នឹងបងប្អូនខ្មែរហើយទៅថ្ងៃមុខអាអ្នកមកស៊ីហ្នឹងអាចនឹងកើតកូននៅកដុលពេញប្រទេសកម្ពុជាគិតយ៉ាងម៉េចណាព្រោះរូបភាពសន្សំគេធ្វើដំណើរទៅបង្កើតឥណ្ឌូចិនហើយពាក់ព័ន្ធនឹងដី
សង្គ្រាមសេដ្ឋកិច្ចដែលពាក់ព័ន្ធនឹងអាមេរិកចោលវាកុងត្រាវារក្សាអំណាចបើមើលទង្វើដែលពាក់ព័ន្ធនឹងដីសង្គ្រាមសេដ្ឋកិច្ចរឿងពាក់ព័ន្ធនឹងស្ទឹងត្រៃរតនគិរីតំបន់ត្រៃកោនគេនេះបងប្អូនណាបើមើលអរូបភាពនឹងទាំងអស់នឹងទៅសួរថាទៅថ្ងៃមុខគិតយ៉ាងម៉េចហើយប្រជាពលរដ្ឋខ្មែរចង់អញ្ចឹងអត់ឃើញទេបងប្អូននេះជារឿងមួយដែលថាខ្មោចស្រុកឲ្យដៃបានខ្មោចព្រៃវិហានឃើញទេអញ្ចឹងសំណួរចោលសួរថាតកូលហ៊ុនជាខ្មែរឬទេអានេះដែលយើងសួរអញ្ចឹងណាតកូលហ៊ុនជាខ្មែរអឺអានោះសិតតែជារឿងថោកទាបបងប្អូនកងថនបាទផ្កាអង្គាសបោះបាទសួស្តីសិតតែជាចំណុចដែលពាក់ព័ន្ធនឹងរឿងនយោបាយផលប្រយោជន៍របស់គេរបស់យួនគេដើរទៅសន្សំសន្សំហើយណាបងប្អូនណាបើបងប្អូនខ្មែរយើងមិននាំគ្នាណាស្រែកមិននាំគ្នាព្រੂមិននាំគ្នាការពាររូបភាពគេដេញខ្មែរយើងចេញពីស្រុកដាក់យួនមកធ្វើជាខ្មែរហ្នឹងវាទៅសន្សំសន្សំហើយបងប្អូនណាអាហ្នឹងខ្ញុំរំលឹកហើយរំលឹកទៀតណាអញ្ចឹងសូមបងប្អូនសិស្សានុសិស្សបញ្ញវន្តទាំងអស់ខ្មែរទូទាំងប្រទេសទូទាំងពិភពលោកចង់ឲ្យទឹកដីដូនតាគង់វង្សចង់ឲ្យបានសេចក្តីសុខបងប្អូនមើលស្ថានភាពភូមិសាស្ត្រនយោបាយតើបងប្អូនត្រូវគិតយ៉ាងម៉េចណាហើយមិនត្រឹមប៉ុណ្្នឹងឯងឥឡូវនេះបើយើងនិយាយរឿងប្រវត្តិសាស្ត្រ